បាទជំរាបសួរបងប្អូនជាកសិករថ្ងៃនេះថ្ងៃទី1ខែ9ឆ្នាំ2019ថ្ងៃនេះខ្ញុំចង់នាំបងប្អូនជាកសិករមកអង្កេតមើលជុំវិញចម្ការទុរេននៅក្នុងខេត្តមេមត់យើងនៅក្នុងស្រុកមេមត់យើងនេះបាទអញ្ចឹងទុរេនតើយើងក្រោយពេលប្រមូលផលហើយទាំងអស់អ្នកណាក៏សប្បាយចិត្តដែរប្រមូលផលបានផលច្រើនតែក្រោយប្រមូលផលអ្នកខ្លះក៏អាចកើតទុកកើតទុកដោយសារអីគេទុរេនរបស់យើងហ្នឹងអាចមានបញ្ហាងាប់បាទឬក៏វាមិនចេញត្រួយឬក៏វាងាប់ជាបន្តបន្ទាប់ដោយសារកត្តាជាច្រើនដែលយើងបានអនុវត្តទៅលើវាបាទអញ្ចឹងខាងក្រោយនេះគឺជាដើមទុរេនរបស់ខ្ញុំមកដើមនេះដែលមានអាយុកាលឆ្នាំនេះគឺអាយុកាល10ឆ្នាំបាទឆ្នាំនេះអាយុកាល10ឆ្នាំអញ្ចឹងកន្លងមកវាបានផ្លែឆ្នាំដំបូងនោះបាន100ផ្លែឆ្នាំទី2បាន100ផ្លែឆ្នាំទី3នេះគឺបាន100ផ្លែដោយឡែកអាឆ្នាំទី5ទី6នោះគឺផ្លែល្បិចល្បោះអញ្ចឹងទុរេនចំណុចសំខាន់នៃដើមទុរេនរបស់យើងជីវិតរបស់វាគឺយើងសម្គាល់សំខាន់បំផុតទៅលើត្រួយរបស់វាបាទត្រួយរបស់វាអញ្ចឹងដើមទុរេនទាំងឡាយណាដែលវាមានផ្លែច្រើនគឺវាចេញត្រួយយឺតជាងគេឬក៏ត្រួយរបស់វាដែលចេញមកហ្នឹងមានចំនួនតូចតូចហើយខ្លីខ្លីឬក៏ត្រួយខ្លះចេញមកបានតែ3សន្លឹក4សន្លឹក5សន្លឹកតែបើត្រួយគ្រប់លក្ខណៈរបស់វាហ្មងគឺត្រួយរបស់វាចេញមកបានចាប់ពី5សន្លឹករហូតដល់6សន្លឹកហើយធំធំនោះគឺជាលក្ខណៈល្អឥតខ្ចោះសម្រាប់ជីវិតនៃដើមទុរេននឹងដោយសារការបញ្ជាក់ចេញពីត្រួយនេះបាទអញ្ចឹងបងប្អូនជាកសិករមើលដើមទុរេនមួយនេះបាទមានន័យថាវាផ្លែឆ្នាំនេះវាផ្លែបាន75ផ្លែទៀតបាទ75ផ្លែអញ្ចឹងក្រោយពេលដែលយើងដាក់ជីប្រមូលផលហើយអស់រយៈពេលដូចគ្នាការប្រើប្រាស់ជីដូចគ្នាសីតុណ្ហភាពរបបទឹកភ្លៀងបានដូចគ្នាទាំងអស់ប្រៀបធៀបមួយរបស់គេខាងនោះប្រៀបធៀបមួយដើមខាងនេះអីនេះបាទណាដើមរបស់នេះគឺស្លឹកគេចាស់ឈៀកច្រើនហើយឯដើមនោះវិញគឺស្លឹកចាស់សឹងទាំងស្រុងហើយតែដោយឡែកវាណាមានន័យថាយ៉ាងម៉េចវាណាគឺមានន័យថាមែកណាដែលវាអត់ផ្លែឧទាហរណ៍តួយ៉ាងដូចមែកនេះគឺអត់មានផ្លែទេមែកខាងលើនោះអត់មានផ្លែគឺស្លឹកត្រួយរបស់វាចេញមកមុនគេចេញមកមុនគេបាទហើយដោយឡែកណាមែកណាដែលវាផ្លែមែនទេមែកណាដែលវាផ្លែគឺវាតែតែអីគេតែតែចេញស្លឹកវាមកតែត្រួយរបស់វាតែមិនចេញមកទេបាទតែមិនត្រួយចេញមកទេបាទហើយអញ្ចឹងត្រួយទាំងអស់នេះចេញមកយើងសង្កេតឃើញផងដែរថាត្រួយដែលវាចេញមកមានន័យថាស្លឹកចាស់ចាស់របស់វានេះបាទស្លឹកចាស់ចាស់របស់វាខ្លះក៏ទុំរុះទៅបាត់អស់នេះស្លឹកនេះបានទុំរុះបាត់អស់បាទហើយយើងសួរថាមូលហេតុអីបាទយើងនឹងជម្រាបជូននៅវគ្គបន្តបាទអញ្ចឹងសូមអរគុណសូមជម្រាបលា